សូមស្វាគមន៍ប្រិមត្តដល់បានចូលមកកាន់NC ឆ្នាំជាទីគោរពប្រពន្ធនិងជាទីមេត្រីគណៈពេលនេះNC ឆ្នាំបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយទៅនឹងអត្ថបទគួរយល់ដឹងដោយអត្ថបទថ្មីនេះលើកឡើងពីរបៀបផ្លែផ្លែនៅក្នុងការគោរពទិវាគុណអ្នកម្ដាយក្នុងបណ្ដាប្រទេសផ្សេងៗមានប្រទេសជាច្រើននៅក្នុងពិភពលោកយើងនេះតែងផ្សារភ្ជាប់ប្ររព្ធពិធីនានាទៅនឹងវប្បធម៌ប្រពៃណីដែលមានស្រាប់នៅក្នុងប្រទេស ទល់របស់ខ្លួនទាំងនេះជារបៀបដែលប្រទេសមួយចំនួនប្ររព្ធទិវាបុណ្យអ្នកម្ដាយទី1ប្រទេសបារាំងច្បាប់នៃប្រទេសបារាំងដែលមានឈ្មោះថា Fêtes des Mères ដែលបានកំណត់យកថ្ងៃទី9នៃខែសភាជាថ្ងៃប្ររព្ធទិវាអ្នកម្ដាយលើកលែងតែពេលដែលថ្ងៃនោះជួនគ្នាទៅនឹងបុណ្យ ក្រៅពីមានភាពខុសប្លែកគ្នានៅក្នុងការកំណត់យកថ្ងៃពិធីបុណ្យនេះហើយសកម្មភាពដែលត្រូវបានប្រជាជនរបស់បារាំងនិយមធ្វើមិនមានអ្វីខុសប្លែកពីពិភពលោកទាំងមូលនោះទេទីពីរប្រទេសចិនអាចជាពិធីបុណ្យថ្មីមួយសម្រាប់ជនជាតិចិនទិវាបុណ្យអ្នកម្ដាយមានគុណនេះត្រូវបានប្រារព្ធឡើងស្របទៅនឹងការអប់រំបែបចិនបុរាណដែលចាត់ទុកឪពុកម្ដាយជាព្រះរស់ ជាអ្នកមានគុណធម៌បំផុតទិវានេះត្រូវបានធ្វើឡើងនៅថ្ងៃអាទិត្យទី2ខែសភាដែលកូនកូនតែងនាំគ្នាតែងកដោជូនម្ដាយរបស់ពួកគេទី3ប្រទេសអង់គ្លេសចាប់តាំងពីសតវត្សទី16មកម្ល៉េះដែលអង់គ្លេសបានកំណត់យកថ្ងៃអាទិត្យទី4នៃពិធីបុណ្យសាសនាជាថ្ងៃដែលសមាជិកគ្រួសារជួបជុំគ្នាទៅព្រះវិហារដោយអ្នកទាំងអស់នោះនាំគ្នាទាំងគ្រួសារទៅព្រះវិហារ ក្រោយមកក៏បានកែប្រែជាថ្ងៃដែលគ្រួសារជួបជុំគ្នានៅផ្ទះអមទៅដោយពាក្យពេចន៍និងជូនពរដល់អ្នកម្ដាយរបស់ពួកគេទី4ប្រទេសឥណ្ឌាទិវាមាតាគឺជាបាតុភូតថ្មីមួយនៅក្នុងប្រទេសឥណ្ឌាប៉ុន្តែវាបានក្លាយទៅជាពិធីបុណ្យលំនាំបរទេស ដល់ពេញនិយមនៅថ្ងៃអាទិត្យទី2ខែសភាអ្នកម្ដាយត្រូវបានកូនកូនបង្ហាញពីក្តីស្រឡាញ់តាមរយៈបាច់ផ្កាសារជូនពរនិងអំណោយផ្សេងៗទី5ប្រទេសជប៉ុនដំបងឡើយប្រទេសជប៉ុនត្រូវបានកំណត់យកទិវាអ្នកម្ដាយឲ្យត្រូវគ្នាជាមួយទៅនឹងថ្ងៃកំណើតនៃម្ចាស់ក្សត្រីដែលសោយរាជ្យនៅក្នុងសតវត្សទី20ប៉ុន្តែក្រោយមកទិវាអ្នកម្ដាយមានគុណត្រូវបានផ្លាស់ប្ដូរទៅថ្ងៃអាទិត្យទី2ខែសភានៅពេលដែលជនជាតិជប៉ុនដា
Thangai chop samra, traban ke, dak kum not, yet thangai ti da pe kai say ha. Dam bay prarop ti vee ku kum nat, rabo, machak sa tray, siri kit, pong dano. Piti, nung pu ha yetra, op o, bom nong. Pi nay thangai chop samra ni, nao mien kamali, chi am nao te kan ne madai. Dam bay tu tu ban, at bar kuo yel dang chirin rot thangai, som pramacha subscribe, ru chiu, nung rukundang. Chụp kia nơi video cry cry tiệt ở con sông chim rìu lìa.